បានបង្កើតនៅផ្លូវអេឡិចត្រូនិកដែលអាចផ្ដល់ធម្មពលដោយស្វ័យប្រវត្តិដល់រថយន្តក្រុងដែលធម្មពលអាគុយចានេះគឺជាបច្ចេកវិទ្យាមួយទំនើបចាគឺថ្មីថ្មីនេះសារតពលមាន KBS របស់កូរ៉េខាងត្បូងបានបង្ហាញនៅផ្លូវដែលមានសមត្ថភាពអាចបញ្ចូលធម្មពលអគ្គិសនីដោយស្វ័យប្រវត្តិមួយខ្សែស្ថិតនៅក្នុងទីក្រុងគូមីរបស់ប្រទេសកូរ៉េខាងត្បូង ហើយនៅក្នុងនោះផងដែរខ្សែកាបដែលមានកម្លាំង120គីឡូវ៉ាត់ម៉ោងនៅក្នុងកម្រិតប្រេកង់20គីឡូហឺតចាគឺត្រូវបានបង្កប់ក្រោមដីទុកសម្រាប់បញ្ជូនរលកធម្មពលម៉ាញេទិកទៅកាន់ម៉ូប៊ីនអាគុយដែលបំពាក់នៅពីក្រោមរថយន្តហើយនឹងបង្កើតទៅជាចរន្តអគ្គិសនីហើយធ្វើរថយន្តនឹងគឺដំណើរការគួរឲ្យស្ញប់សរសើរមែនតើចាឯកគួរបញ្ជាក់ផងដែរថាផ្លូវអេឡិចត្រូនិកនេះគឺមានប្រវែង22គីឡូម៉ែត្រដែលមានរថយន្តក្រុងដើររថធម្មព
ដើរដែលធម្មពលអគុយអ្វីដែលស្ងើសរសើរនោះចំពោះផ្លូវចាគឺបច្ចេកវិទ្យាផ្លូវគ្រាន់តែបើកបោឆ្លងកាត់នឹងគឺអាចសាក់ចាអាចសាក់អគុយបានអូតូតែម្ដងចាបានហើយគាត់ដល់ស្វ័យប្រវត្តិហើយនេះចាបញ្ចូលតាមបាល់ហើយចាប្លែកមែនតើមិនគួរឲ្យជឿណាលោកភូមិរាចាអញ្ចឹងគាត់បើកបោតាមផ្លូវនឹងរហូតហើយនៅក្នុងនោះផងដែរគឺវាមានការស្រូបចាស្រូបនៅគេហៅថាជាលក្ខណៈធម្មពលអគ្គិសនីចាចូលទៅកាន់រថយន្តនឹងដែរផ្ទាល់ចាអស់ចាមែនតើចាតរទស្សនជនជាទីមេត្រីសម្រាប់កម្មវិធីដំណឹងពីព្រឹកក៏បានមកដល់ទីបញ្ចប់ចាយើងសូមបញ្ចប់នៅព័ត៌មាននៅក្នុងកម្មវិធីត្រឹមព័ត៌មានផ្លាយត្រឹមតែប៉ុណ្ណេះហើយសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទេសនារបស់លោកអ្នកពីកម្មវិធីដំណឹងពីព្រឹកនឹងវិលមកជួបលោកអ្នកនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលហើយមុននឹងបញ្ចប់កម្មវិធីក៏សូមជូនពរទៅដល់ការធ្វើដំណើររបស់លោកអ្នកប្រកបដោយសុខសុវត្ថិភាពក៏ប៉ុន្តែគឺត្រូវគ្រប់ច្បាប់ចរាចរណ៍និងមានស្មារតីប្រុងប្រយ័ត្នលោកអ្នកអាចតាមដានទេសនាព័ត៌មានជាច្រើនទៀតតាមរយៈគេហទំព័ររបស់ទូរទស្សន៍បាយ័នដែលមានអាសយដ្ឋាន www.bayontv.com.kh លោកអ្នកនឹងអាចតាមដានទេសនានៅព័ត៌មានជាតិអន្តរជាតិព័ត៌មានកីឡាព័ត៌មាននយោបាយរួមទាំងកម្មវិធីផ្សាយរបស់បាយ័ននិងបាយ័នព័ត៌មានចាក់ខណៈពេលនេះយើងខ្ញុំទាំងពីរអ្នករួមទាំងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមអរគុណនិងសូមគោរពលា។